ខ្លួនខ្ញុំលើកហាត់បង្គំគុណព្រះត្រៃរតន៍មាតាបិតាគ្រូជាកំណត់មុននឹងអនុវត្តចាប់ដើមសេចក្តីរួចហើយផល្លានៅក្បែរប្រាណនាងទើបជីកឡាតមកពីណាខ្លួនបែបទ្រង់សំរុំអោស្លាទុំសំពត់ដីពោថ្ងៃនេះបែបល្អមកឡើងលើវេទិកាសាយចេញតាមសំលេងវិទ្យុជាតិកម្ពុជាឥឡូវពងាឆ្ងល់ត្រង់ណាបងប្អូនដូនតាជាការកំសាន្តតាមជាប័យអាយើយកុំបងអង្គទៅចេញសំដីហល្លាទិញ
ត្រីលីយោទៅឲ្យទៅបងប្អូនឯងចាមកទីខាងចឹងញាតិមិត្តតាយខាងប្ដីផល្លាស្រីមិនឲ្យគេសោះបងនាំឲ្យកើតខ្ញុំសណោះកុំសំលេងចេញក្ដែងក្ដែងអានឹងយល់ញាតិឃ្លាតតែច្បាប់បបានមហូបឲ្យគ្នាឯងភ្លេចគិតទៅដល់អ្នកដតីដែលគេចាត់ចែងផល្លាឯងនឹងខលជាងគេអ្នកយល់ញាតិឃ្លាតច្បាប់ឲ្យគេអ្នកដតីស្លាប់សវាយវិជ្ជគ្មានទំនេរយល់ញាតិតាយឃ្លាតច្បាប់ខ្ញុំចាប់សំដីតែគ្មានអ្នកណាដតីក្រោមផល្លាទេពុតយ៉ាងម៉ែនហ្នឹងតាមកំឲ្យខ្ញុំទុកថ្ងៃស្អន់ទេព្រោះខ្ញុំមនុស្សលងបានជាអូនគួរឲ្យដបងទេអើប្រជួនបងអ្នកអីចឹងអីទេប្រស្នែបងប្រាប់មកអូនត្រីអូនគួរចង់ដឹងមិនមែនអូនគួរលេងលេងណាយល់ញាតនៃគ្លៀតនៃច្បាប់បងឯងបងថាលើអ្វីដែរអើថាមិននឹងយកទេចុះជួយប្រងបងអ្នកឯងជួយកែស្អីណែអូនកែស្អីសំអើត្រៃអើពាក្យថាយល់ញាតបងឯងគ្លៀតច្បាប់នោះយ៉ាងណាអេយល់ញាតក្លៀតតែច្បាប់នាងចំណាប់សួរមកខ្ញុំអេពាក្យបុរាណនេះធំដុំលោកឲ្យយើងចាប់អរំជាដំណឹងត្រូវរៀបចំដំណើរក្នុងសង្គមចេះរស់នៅយ៉ាងចំណាប់ចេះគ្រប់ច្បាប់ចេះថ្លែងចេះថ្លឹងបងចំអន់លេងអូនឯងកុំខឹងរឿងនឹងនៃនាងស្ដាប់ពិចារណាពាក្យថាយល់ញាតឃ្លាតតែច្បាប់គេហៅថាគ្រួសារនិយម
្រោះរដ្ឋភិបាលយើងដ៏ជាធំសុភាធម្មនុញ្ញលោកបានគិតការឲ្យយើងគោរពច្បាប់ជាធំទាំងអស់គ្នាណាមិនថារូបណាជារូបណាយើងមិនមែនច្បាប់នោះហាមថាត្រូវតែយើងចេះសាមគ្គីចេះពិចារណាគឺថាត្រូវគោរពញាតិសន្តានក៏ប៉ុន្តែអ្វីដែលច្បាប់បានបញ្ញត្តិបានហាមហើយទោះបីអ្នកនោះត្រូវជាញាតិយើងត្រូវគោរពច្បាប់កុំឲ្យឃ្លាតបើយើងយល់ញាតិហួសប្រមាណចង់ឲ្យតែញាតិខ្លួនបានស្កាងស្កានតើអ្នកដតីឲ្យស្រីកល្យានយើងមិនបាត់យល់អ្វីឧបមាថាច្បាប់ហាមយ៉ាងម៉េចថាហាមកុំឲ្យយើងប្រព្រឹត្តអំពើសៅហ្មងឧទាហរណ៍ថ្លបែងស៊ីសងណាហើយច្បាប់បានចាប់ចងសាជាថ្មីបានអប់រំព្រៀងប្រដៅតាមសិទ្ធតាមសេរីចុះញាតិយើងគឺអ្វីញាតិប្រុសស្រីដែលយើងរាប់អានឧបមាពមានកំហុសអានឹងទៅតាមច្បាប់ចុះយើងកុំអើប្រមាណកុំទាញកុំទង់ឲ្យហួសកៃហេតុយល់ញាតិពេកហួសប្រមាណនាំឲ្យអើរំខានខ្ញុំសន្និដ្ឋានថានាំឲ្យរំខានដល់ច្បាប់វិន័យយល់ញាតិហួសពេករហូតដល់ញាតិខ្លួនខូចខិលខ្លួនមិនហ៊ានស្ដីបន្ទោសឧបមាតែយ៉ាងណាចាចេះតែបណ្ដែតបណ្ដោយឲ្យខុសយើងមិនហ៊ានតាក់ទាញអ្វីអានោះត្រូវជាបងអញប្អូនអញក្មួយអញដូច្នេះឲ្យវាប្រព្រឹត្តអំពើអ្វីកូនយើងក៏ដោយបើប្រព្រឹត្តពុំគប្បីលីឲ្យច្បាប់គឺពិចារណាគេយកទៅអប់រំទូនមានណាយើងកុំហ៊ានទៅនីអះអាងណាពាក្យមួយម៉ាត់ដោយយ៉ាងខ្ញុំក្រន់ជំរាបផល្លាពាក្យថាយល់ញាតិឃ្លាតច្បាប់ឃ្លាតអើយច្បាប់មេត្រាបើយើងយល់ញាតិហួសយល់បងប្អូនហួសឲ្យប្រព្រឹត្តមិនគួរការលោហតដល់ច្បាប់បើអាចញាគេធ្វើទោសសាទៅគំគប់បីអ្នកយើងយល់ពេកវាមិនតើទេបើអញ្ចឹងរឿងហ្នឹងវាច្រើនអត្ថន័យណាស់ពាក្យកៃចាស់បានដាស់ផ្ដាំមិនឲ្យយើងស្អប់ណានាស្អប់បងប្អូនទេយ៉ាងសកម្មក៏ប៉ុន្តែយើងម្នាក់ត្រូវគោរពច្បាប់ក្នុងលោកីគោរពច្បាប់រដ្ឋាភិបាលគោរពច្បាប់ទំនៀមទម្លាប់ច្បាប់រដ្ឋបព្វវេណីច្ប
បាប់ព្រំមិនទាន់ក្តីតែគេមិនអោយធ្វើអីជន់ទាំងប្រុសស្រីកុំធ្វើនឹងកុំអាងថាមានបងប្អូនអញធំប្រព្រឹត្តមិនសមរម្យទៅគេចេះតែបានយ៉ាងណាឥឡូវពាក្យនេះពីបុរាណខ្ញុំមិនចង់និយាយស្ដីគ្រាន់តែបង្ហាញគ្រាន់តែបង្ហើបអោយនាងផលអាស្រីពាក្យនឹងតើត្រូវអីចូលស្រីបំពេញមិនថែមមកទៀតអីយ៉ាអើនាងចាប់សំនួរសួរកុំអោយឃ្លាតមិនគិតតែទិញអាត្រីសាយបើគ្នាទៅពីមិនដាច់ហុចនាងផ្លាយស្រីរឿងរ៉ាវដែលទិញឯមកទោះសាច់គោឬសាច់កបីត្រូវកុំយកឆ្អឹងវាមកអីថ្មិញគ្នាខ្លីពិបាកទៅពីអេចូលសាច់ស្វាឆ្អឹងនេះអញ្ចឹងប្រាប់ផលឡាហូចសឹកទៅមនុស្សមានបញ្ញាត្រូវនាងស្ដាប់ឲ្យដឹងខ្លោងឃ្លាមើលមានអ្វីតមកទៀតជូនញាតមីងមា
លោកស្ដាប់បើយដឹងឃ្លាតើនាងមានអីពុះពៀមកទៀតអាយេយអាអេកអេអេកអើយសិតបុរាណលោកចែកឲ្យដាច់ថាកុំចោលសាច់ហើយសវ៉ាឆ្អឹងណាមានប្រសាមើលបងយ៉ាងម៉េចពាក្យក្លៀក្លៃប៉ុណ្ណឹងអុយខ្ញុំក៏មិនកែកិច្ចរៀបរាប់ជាលំដាប់លំដោយឲ្យនាងផល្លាយល់ពាក្យពេចន៍ជាសត្វកុំអោយលងៃលិចទៅកុំអោយយើងចោលសាច់ហើយសវ៉ាឆ្អឹងឆ្អឹងជាតំណាងអំពើអាក្រក់ពាក្យថាសាច់ឈាមជាតំណាងអំពើល្អឧបមាតណ្ណាមួយដែលចង់ខ្លួនមិនមែនចង់ក្រពេលវេលាខ្ញុំថានឹងថាដើម្បីអោយភីឲ្យសត្វចេញជាអត្តន័យមកផ្សងផ្សងយើងចោលអំពើល្អទៅប្រព្រឹត្តអំពើអាក្រក់ដូចគេសវ៉ាឆ្អឹងឬកៃនឹងវាពុំគប្បីដូចជាស្រុកឥឡូវសម័យសម្ដេចអ៊ូវគឺមានច្បាប់មានបន្ទាត់យើងចង់មានចង់ធំចង់ធាត់ទៅសវ៉ាហួសពេកក៏ពុំគប្បីប្រព្រឹត្តអំពើអាក្រក់ដើរលួចឆក់ប្រព្រឹត្តអប្រិយព្រោះយើងយល់ថាហ្នឹងវាស្រួលវាលះការលួចប្លន់ពុំគប្បីលីអញមុខទៅបានស្រួលដែរក៏ប៉ិនបើសិនជាយោបល់សុភាសិតបុរាណថាឲ្យយើងខកខានបដិសេធវាចោលទៅងាកមករូបច្បាប់វិញដល់ត្រឹមត្រូវ
កុំធ្វើអ្វីនាំប៉ោឡែនកុំឲ្យយើងចោលសាច់ហើយសវ៉ាឆ្អឹងវាទៅពីទៅរឹងពិបាកណាស់ដែរនេះសំណុកយល់ទេពាក្យខ្មែរខ្ញុំសុំកែប្រាប់ទៅស្រីមិនអោយមនុស្សអាសាអត់ការគឺថាផ្ចង់សតិស្វាដៃឲ្យបានស្រួលស្រោះណាកុំទៅសវ៉ាអ្វីដែលខកខុសយ៉ាបងនាំឲ្យធ្លាក់ចុះទៅជាអប្រិយអ្នកប្រាជ្ញទាំងឡាយមនុស្សទាំងឡាយជនល្អទាំងឡាយក្នុងលោកីគេមិនដែលសរសើរអំពើអប្រិយបានសេចក្តីទៅទុច្ចរិត4ប្រការផ្លូវពាកផ្លូវសំដីផ្លូវអវ័យអវ័យហៅថាទុច្ចរិតយើងងៃកុំអើប្រព្រឹត្តហើយបើនិយាយពីការងាររៀនសូត្រវិជ្ជាជាធម្មតាយើងកុំភ្លើតភ្លើនបោះបង់ហើយយើងចង់ធ្វើអវ័យមួយដែលប្រយោជន៍ត្រឹមតែអាត្មាឧបមាដូចជាក្មេងដែលរៀនសាលាមិនគិតរៀនសូត្រជាធម្មតាគឺថាទៅគិតការផ្សេងដតីដើរលេងដើរសើចគេមិនស្ងើចគេហៅទៅចោលសាច់សវ៉ាឆ្អឹងឧបមាថាយើងក៏អញ្ចឹងរូបផល្លារូបខ្ញុំអ្នកចប៉ីអ្នកឯណាមួយដែលគេស្រឡាញ់ជាងសាច់ឈាមយើងមិនមែនថាមិនរាប់អ្នកដតីក៏ប៉ុន្តែសាច់ឈាមយើងបងប្អូនយើងជាតិយើងច្បាប់យើងរដ្ឋាភិបាលយើងជាប្រក្តីព្រះអគ្គមគ្គទេសយើងតើយើងទៅសវ៉ាអ្នកដតីសវ៉ានឹងក៏ពំគប់បីបានសេចក្តីទៅចោលសាច់ហើយសវ៉ាឆ្អឹងឃើញទេមានអ្នកណាគេស្រឡាញ់យើងឲ្យជាតិជាតិយើងទៅទៀតទេអើយនៅស្រែនៅក្រុងនៅចំការនៅទន្លេបងប្អូនត្រូវពិនិត្យថ្លឹងណាបើយើងប្រព្រឹត្តអំពើឲ្យខុសទុកជាដាច់ឈ្មោះថាចោលសាច់ហើយសវ៉ាឆ្អឹងណាខ្ញុំមិនប្រាយប្រាប់ប៉ុណ្ណឹងបើអញ្ចឹងបងប្អូនប្រុសស្រីសាច់ឈាមយើងខ្ញុំឆ្មាំងកន្ទើងត្រូវទៅរាប់បីរកគ្នាត្រូវតែកុំប្រព្រឹត្តអំពើពាលាឲ្យខុសក្រមក្រឹតវិន័យត្រូវយើងប្រព្រឹត្តឲ្យគួរការជួយស្រង់ស្ដារទឹកដីដែលទៅនឹងងើបមកមានរិទ្ធនិរិស័យដូច្នេះជាអត្ថន័យខ្ញុំមិនបំភ្លៃឲ្យខុសឡើយយើងត្រូវខិតខំបូជាតាមព្រះមេគាដ៏ត្រឹមត្រូវតាមព្រះតម្រាយតម្រុយអង្គសម្ដេចអ៊ូស្ទួយជាតិទៅឲ្យបានដល់ត្រើយ
កុំបែកកុំបាក់ខសាមគ្គីនេះពិតជាត្រូវពិតប្រកបហើយពាក្យដូចខ្ញុំឆ្លើយផលឡើយចប់ប៉ុណ្ណឹងខ្ញុំមិនរៀបខ្ញុំមិនរាប់មុននឹងបញ្ចប់ឲ្យផលឡើយសាសងពាក្យវិចាររៀបជាដំណឹងទៅតាមដំណើរច្បាប់បុរាណមិនឲ្យខកខានប្រាប់អ៊ីចឹងឲ្យផលឡាបានដឹងរឿងនឹងទៅខុសឬមួយត្រូវអើអីឯងអើនាងជួយបន្ថែមសំឡេងបន្តិចទៅអើបងក្លើយប្រាប់មើលស្រីពាក្យសត្វតែមានន័យបងឲ្យឆ្លើយនឹងទៀនទំនេរក្រុមក្រុមណាចេញឲ្យដូចបងមកចេះឆ្លើយសងសងម្លេងទេអើសាសិទ្ធជាធិបតីជួយជ្រុំជ្រែងហើយកម្ពុជាចក្រីស្ដែងសម្បូរដោយមហាសាមគ្គីពិតដង្ហែតាមក្រោយអង្គប្របីតាហើយសូមសុភាធម្មនុញ្ញយុវធសាសិទ្ធទ្រង់ឯកឧត្តមអស់លោកអ្នកសូមឲ្យមានរិទ្ធសូមចងគ្នាជាមិត្តជាសម្លាញ់ជាខ្លាគ្រប់ជនជាតិក្នុងលោកីបំណងតែមួយគត់ស
ូមឲ្យរលត់ភ្លើងសង្គ្រាមម៉ែឲ្យបងប្អូនរួមឯឈាមក្នុងឯនាមម៉ែទាំងប្រុងស្រីចេះអត់ចេះអន់ចេះអនុគ្រោះនេះជាគំនិតខ្ពស់ដ៏ល្អប្រពៃដើម្បីធ្វើការងារប្រចាំថ្ងៃយកសុខជាអចិន្ត្រៃយ៍ជួយលើកតម្លៃជាតិកម្ពុជាហើយអើយយើងបានសុខសប្បាយទាំងអស់គ្នាអើយ